ងតាន់តិចស៊ូមែនផងយាយប្រទេសទី1ដែលខ្លាចបាប1ប្រទេសខ្មែរប្រទេសលាវប្រទេសថៃប្រទេសភូមាខ្លាចបាប3ប្រទេសនេះខ្លាចបាបតែស្លាប់សត្វរឿងងាយបើបងប្អូនមិនតន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណនមតុរតនតយស្សៈសូមក្រាបព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃសូមថ្វាយសេចក្តីគោរពព្រះថេរៈអនុថេរៈគ្រប់ព្រះអង្គដោយសក្ការៈយ៉ាងគពងគពោះពិសេសគឺលោកគ្រូចៅអធិការពុតក្រមស្ពានក៏គឺលោកគ្រូវត្តរតនារាមសវណ្ណបញ្ញោភិក្ខុហៅវត្តថ្មីយោមមិនស្គាល់យោមក៏ថាវត្តក្រមស្ពានអូខេគេស្គាល់មកតពីហាងគ្រីរមមកអស់ព្រោះតែសូតណាថាផ្លូវទៅវត្តណែក្រមស្ពានគេប្រាប់បានអញ្ចឹងពីហាងគ្រីរមមកធឿនលេបក៏អូខេព្រោះថាស្វត្តសវណ្ណរាមឆ្ងល់តែវត្តណាណោតណាណោមដុំណាអោអាវត្តផ្លូវចង្អៀតគេធ្វើផ្លូវថ្មីគេប្របាវត្តក្រមស្ពានវិញយកណានៅក្រមគេនេះសបាយក៏ថានៅក្រមសបាយយោមសើចនេះនៅលើប្របាអ្នកនៅក្រមសบายមានន័យថាម៉េចយំអ្នកនៅកពស់ជាងគេលើជាងគេសមតែយើងធ្វើមេគេមេគេត້ອງសាំងគេដោយថូកែនេះមានលុយមានកាក់យកដេកមិនសល់លក់ព្រឹកនេះថាគាត់សើមកធ្វើការនោះសាំងមួយខ្លះត្រូវប្រើខូក្បាលអានៅក្រមគេមិនបាក់ទៅប្រើខូក្បាលមកដល់មកគួយចាំកៅអ៊ីមកគេថាអស់លើកឈើក៏លើកទៅមាត់ឈើឈប់ទៅអស់លើកដែកលើកទៅចប់នេះវាសบายអានៅក្រមគេណាបាទទៅគិតខូក្បាលលបែកមកពីណាដោយព្រះអង្គគ្រប់ព្រះអង្គនេះសាច់ទៅនៅលើគេទាំងអស់មុនតាមអានៅក្រមគេបងអស់សบายមិនបន្តនៅក្រមគេតមាបានមកប្រទេសអូស្ត្រាលីនេះលើកទី1លើកទី1ណាយមណា first time តមាទៅណាបើគេសួរអង់គ្លេសមកតមាគិតអុយមិនឃើញក៏ I don't know I come first time អាពាក្យមួយនេះជួយជួយខ្លាតមាបានរហូតគ្រប់ប្រទេស first time ហើយចប់ហើយមិនទេដែលបានមកប្រទេសអូស្ត្រាលីនេះសាតបានបរមីមហាបរមីមេត្តាពីលោកទេពអវត្តពុទ្ធរៀងសៃនៅ Springvale ឬគេហៅថា Melbourne បើថា Springvale នឹងចូលស្គាល់ Melbourne Melbourne រាជវិកតូរីបានលោកមានមេត្តាបានធ្វើសមត្ថរដ្ឋធានីនេះបានមកជឿនទឹកដីអូស្ត្រាលីបានមកឃើញជុំយាយយាយតាតាដែលគេល្បីល្បឺឮសាតានេះអូស្ត្រាលីធ្វើបនល្អតែមិនឮឈ្មោះមួយឆ្នាំមួយឆ្នាំនេះអូស្ត្រាលីវិចប្រាក់ទៅធ្វើបនខ្មែរយាយយាយពាក្យអោពី3ជុនមួយជុន8ពុនមួយជុន8ពុន3 4ជុនធ្លាក់ទៅ30,000ដុល្លារព្រោះគេមកកាន់លើស9,990នោះផងប្រាំងបូប្រកែហ្នឹងក្បាលវាឆ្លាតចាញ់ផងយាយមកពីខ្មែរហើយមកអញកាន់ទៅលើស10,000អញកាន់ទៅ30,000អោអា3ជុនអោអា3ជុនកន្ត្រកមួយទៀតណែនោះទៅ30,000ដុល្លារមែនអត់
ហេមិនខកតមកបានប្រាំងថាប្រកែប្រកែតែឆ្លាតធ្វើខំពីទើចាញ់អ្នកខ្មែរទាំងអស់ប្រកែណាអ្នកអូស្ត្រាលីមួយឆ្នាំមួយឆ្នាំទៅធ្វើបនប្រទេសខ្មែរច្រើនណាយំធ្វើបនជីវិតអូស្ត្រាលី50ដុល្លារ100ដុល្លារ100ដុល្លារដេកនឹងមិនលក់ទេច្រើនដែរអញដល់តោខ្មែរវិញម្នាក់5000ម្នាក់10000ដេកមិនលក់ទៀត10000មិនកាញ់ធ្វើបនតែបេះនៅអូស្ត្រាលីធ្វើបន100ដុល្លារដេកមិនលក់មិនកាញ់ធ្វើបនច្រើនទេដល់ខ្មែរថាតែ10000នៅអូស្ត្រាលីលក100លក់នេះធំលក100ដល់អូស្ត្រាលីខ្មែរវិញហីកូន10000ថាកូនវាណា10000តែមិនឆ្លើបលឿអ្នកណាប្រកាសថាអនុមោទនីបងប្អូនពុទ្ធបរិស័ទយាយតាមកពីអូស្ត្រាលីចូលនិស័យអត់ឮសោះអនុមោទនីពុទ្ធបរិស័ទមកពីបារាំងអនុមោទនីពុទ្ធបរិស័ទមកពីអាមេរិកាអនុមោទនីពុទ្ធបរិស័ទមកពីអាល្លឺម៉ង់ចុងគួយមកក្រុមនោះ20នាក់អ្នកណាអូស្ត្រាលីកើនេះតោះផងឯងត្រូវស៊ីបាយតោះបានឃ្លានទេបាយតែកើតោះផត់តោះវាមិនឮអូស្ត្រាលីនោះគេមែនអត់ស្នេហ៍វិញទៅ100000ណាស្នេហ៍កុំទៅតែ3ព្រះមហាធេរៈលោកមានមេត្តាបានចូលមកវត្តយើងឯនេះសាច់តែព្រះមហាធេរៈដែលមានគុណធម៌មានបរមីកំពុងកពស់យ៉ាងព្រះអង្គគួយចិត្តត្មានេះគឺអ្នកសមាធិល្បីមកប្រទេសខ្មែរចាញ់ចូលប្រទេសអាមេរិកាលើមុខដោយប្រាំងហើយគ្រប់ព្រះអង្គនេះដើរផ្លូវតែយើងពន្រោមមកឃើញថ្ងៃនេះហៅក្រៃក្រៃគេហៅថាវត្តកម្ពុជាក្រមពាក្យថាកម្ពុជាក្រមឬខ្មែរក្រមត្មាមិនស្គាល់ណាយំត្មាទៅស្គាល់ប្រទេសខ្មែរទៅស្គាល់ខ្មែរក្រមត្មាសាទៅអាមេរិកដល់ទៅអាមេរិកគេថាហេលោនេះវត្តខ្មែរក្រមហ៎មានខ្មែរណាទៀតនួយក្រមតែគេណែនិយាយតែលើក្រមក៏បានហើយគេណែថាម៉េចយើងវត្តខ្មែរក្រមកម្ពុជាក្រមត្មាក៏នៅតែឆ្លោតដល់លើងឡានមកបានសູ້លោកសងលោកប្រាប់ទី1កម្ពុជាក្រមទី2ប្រទេសចម្ប៉ាទី3ប្រទេសកម្ពុជាត្មាចាប់ផ្ដើមសកលកម្ពុជាក្រមពន្រោមទៅហើយដោយថៃដោយត្មាចេះបានថាណាថាដោយត្មាច្រមគេហៅថាមកពីណាមកពីភ្នំពេញខ្មែរក្រមមកពីណាកម្ពុជាខ្មែរក្រមកំពង់ធំខ្មែរក្រមមិនស្គាល់ថាមានអាកម្ពុជាក្រមទៅទៀត23ខេត្តណាយោអត់ស្គាល់ទេដោយយោមយល់ច្រឡំត្មាញ៉ៃខ្មែរបានតបសរិនខ្មែរសរិនត្មាថាមែនសរិនត្មានៅបុរីរាំហេបុរីរាំនៅខេត្តណាមកប្រទេសថៃល្បីជាងគេហើយអ្នកបុរីរាំនោះយោមល្បីជាងគេគ្រប់មុខអ្នកនយោបាយល្បីជាងគេក៏អ្នកបុរីរាំរដ្ឋមន្ត្រីបុរីរាំមកខេតបុរីរាំ5-6នាក់បុរីរាំអ្នកល្បីជាងគេបុរីរាំតែអ្នកខ្មែរស្គាល់បួខាវបួស្គាល់អាបួខាវតាឡោកតាម៉ាក៏មិនឆ្លល់ស្គាល់អាបួខាវជាងលោកតាសួយទៀតហ្នឹងយល់ច្រឡំប្រទេសថៃមានខ្មែរនៅច្រើនខេតណាយកហាប់គ្រប់ខេតណាចាប់ផ្ដើមតពេត្រាចន្ទបុរីមោនិមដលបុរីរាំត្រេនស៊ីសកេតឧបនខ្សាច់តខ្មែរទាំងអស់តែឲ្យតែញ៉ៃខ្មែរបានសរិនបត្មានោថៃត្មាយល់ថាតែញ៉ៃខ្មែរមកត្មាយល់ថានេះខ្មែរខេតណាព្រោះវាញ៉ៃមិនដូចគ្នាទីហោដោយតែតិចទេទឹកកកតិចចេះយ៉ាងខ្មែរបុរីរាំថោត្មាថាតិចដល់សរិនទៅតិចមែនដល់ស៊ីសកេតតិចលោកកើតតិចលោកដល់កន្ទុតអោងតិចលោកដល់បៃដូងតិចលោក
ដូចយ៉ាងណាទៅជិបលោកគេនោះវានេះមកខែនវានិយាយនាមដូចនាមតែយ៉ាងណាយ៉ាងមួយគេនេះហៅថាបកាប្រាក់សាមគ្គីព្រោះប្តីប្រគល់ណងម្ចាស់កំពុងកសាងគាត់គាត់នេះធំណាស់យងធំជាងផ្ទះយមទៀតណាយមណាមានផ្ទះធំពុតយួតដោយលោកលោកមិនមានប្រពន្ធមានកូនតែធំជាងគេវត្តវត្តធំណាស់យមផ្ទះមួយ2បន្ទប់3បន្ទប់តែវត្ត20បន្ទប់ជាងអេតេតួយទេតែយើងសាមគ្គីគ្នាបានកសាងវត្តសាមគ្គីណាចាប់ប្រដើមចាប់ប្រដើមពីយើងចាក់តសចាក់ស៊ីម៉ងនោះចាប់ប្រដើមសាមគ្គីហើយយមសាមគ្គីមិនមានកសាច់មានថ្មមានស៊ីម៉ងមានដែកពីដើមមិនយកដែកមកដាក់ស៊ីម៉ងក៏ផ្សេងមកសំនេះផ្សំនោះវាសាមគ្គីគ្នាហើយចាក់បានធ្វើតសឡើងមកយមដូចគ្នាសាមគ្គីរមិនចាប់ផ្ដើមថាយើងមានសទ្ធាក្នុងព្រះពុទ្ធសាសនាមានសទ្ធាក្នុងលោកសង្ឃมันងាយណាយមបានលោកសង្ឃមនុស្សចាំវត្តអារាមសិនយើងចាំវត្តវាយយើងឲ្យយមបានក្រាបព្រះសម្ពាធផលក្រាបលោកសង្ឃបានធ្វើបន់បានយោសិលទទួលសិលมันងាយណាយមព្រោះអុយនេះក្នុងបូឧទ្ទិសជីវិតបន្តព្រះពុទ្ធបន្តសាសនាវាអស់ហើយយងអស់អុយអស់ពួយអស់ពួយអស់ពួយយ៉ាងណាពួយតកូលអ្នកណាខ្លះក៏ចង់បានកូនប្រុសដែរចង់បានកូនប្រុសជាងបានកូនស្រីដល់បានកូនប្រុសបើពឹងអាស្រ័យចុះបើកូនមួយមូសអស់ទាំងប្រុសទាំងអស់មកទៀតអស់ពួយដោយត្មាចេះអស់ហើយយងមកពួយត្មានៅមកមួយត្មាត្រូវសឹកទទួលខុសត្រូវពួយត្មាដូចគ្នាតែមិនដេញទរសាពួយទុកអ៊ីថៃឬក៏ទុកអូស្ត្រាលីក៏មិនទាន់ដេញយប់មិញដេករំពើនរហូតដេកមិនសូវលក់យប់មិញតែភ្ញាក់បើតែដេកនឹងលក់បន្តិចពោះធំមកតែមកហើយមានតែពោះមកដេញខំពោះព្រឹកយប់មិញសឹងមិនសប្បាយសមាតែសងសាណុយណែក្រោព្រឹកឡើងមកយមទៅចាត់ចង្ហាន់ផ្សេងសាច់ទៅនេះល្អទៀតតែมันមានម៉ាយមានតែប្រព័ន្ធគេចាញ់វត្តលោធេបវត្តលោធេបព្រឹកឡើងឈប់5 6នាទីមួយម៉ាយគេនេះមានតែប្តីបើកឡានទៅមហូបអត់ចាញ់ទេយមវត្តលោធេបនៅមេប៊ុនណោព្រឹកឡើងបើកទ្វារវត្តមួយម៉ាយមកដល់វត្តឈប់ចូលចក្រានពេញបើបអើយចាហាចងាញ់ណាមួយម៉ាយមួយមួយមានធម្មតាណាយោម75ខ្លះ80ខ្លះអូនោះម៉ាយផងអឺនោះត្រូវអើយកើតមេម៉ាយសុខកាយសบายចិត្តសាច់តែ10000ចាំមួយម៉ាយ75 85ខ្លះទៅធ្វើចងាញ់អូចងាញ់ណាតាមមកអូស្ត្រាលីមកច្រើនវត្តមានវត្តខ្មែរតែ2វត្តណែមួយវត្តលោធេបនេះវត្តខ្មែរទី2ទៅ Brisbane ព្រះអង្គនេះនៅខេក្រយនៅ Queensland នេះវត្តខ្មែរធម្មនុមានតែវត្តអូស្ត្រាលីយកចង្ហាន់មកប្រគេន steak វ៉ោ steak តាមមានថ្មីង steakសាច់គោមកទាំងដុំប៉ុណ្ណក៏ដែរមួនលោស៊ុយឆាន់ចិនចិនវ៉ាវមិនក៏មើលថ្មិញតាមខ្លះអូវត្តអូសាលីបើតយក្រុងមេប៊ុនវត្តរាជសម័យរតនៈឯនោះសាមគ្គីក្នុងវត្តពុទ្ធរៀងស្អីនៅវត្តខ្មែរបើកចង្ហាន់មកប៉ាប់ប្រហកត្រៃប្រៃអូខេកម្ពុជាអរិជីណលវត្តប្រសិទ្ធបើកមកស្ដេកវ៉ាវស្ដេកថាមើលថ្មីញ៉ៃណាស់តែស្ដេកសាមគ្គីសាមគ្គីដូចយើងមកឯណេះយងអ្នកចូលមកដល់វត្តហើយគុំគិតថាយើងប្រុសយើងស្រីយើងគឺជា
អ្នកធម៌មួយអ្នកសិលមួយគឺមកវត្តបើយើងប្រកាន់ថាអូអញស្រីអញចិនទាវអញទៅកែហាងរេស្តូរ៉ង់ពួកកូនអញបើកហាងគុយទាវធំណាស់រួចកលែងគុយមិនបានទេយំចង្អៀតចង្អៀតបើយើងមកថាយើងគឺអ្នកសិលមួយអ្នកធម៌មួយគុយត្រមណាក៏បានដោយត្មាចេះមានរាសបាយប៉ុនត្មាទៅលោកនេះព្រះអង្គនេះក៏មិនសบายប៉ុនត្មាព្រះអង្គនេះមិនសบายប៉ុនត្មាព្រោះអុយតោតាគីប្រកាសចាតិកាវត្តគួយសម្បំតែព្រះអង្គនេះចាតិកាវត្តអ្នកសមាធិគួយថ្មិចភ្នែកទៅមិនថ្មិចភ្នែកគេថាមានអ្នកសមាធិអោះព្រះអង្គគ្រោះក៏មានតំណែងនេះក៏មានតំណែងប្រកាសតំណែងមកប៉ុនយកលោកទៅធ្វើបាបផងលោកនេះមានតំណែងកំពស់បាបខ្លាំងណាស់យោមិនបន្ថៃចោគេរៀបចំកម្មវិធីត្រេមកដល់គួយព្រះក្តៅក៏ក្តៅទៅចង្ហាមកគេមិនបើកនៅចេះចង្ហាគេបើកតែគ្នាគេទៅដល់លោកសងគួយនៅក្តៅបែកញើជួបអស់ក៏នៅញឹមម៉ែប្រអងអត់ទៅទេយមសบายតែខាងក្នុងសើមកហើយមានតំណែងកំពស់ណាកម្មណាបងមានតំណែងដោយត្មាចុះពេលឡានប៉ំស្មាតុកឯគ្រូនោះទៅងូទៅគួយដើមពូនោះស៊ីមលូក៏បានអុយក៏បានព្រោះស្មាមានតំណែងវាសบายมันមានតំណែងវាសบายដោយជីវិតនេះនោះនោះបើប្រកាសថាអកញាមកមួយក្រោករ៉េះអោយគេគួយអកញាគេធំនោះអានេះយើងមានអកញាមានលោកចន្ទាវយើងមានតពុទ្ធបរិស័ទនេះមានសិលមានធម៌គួយត្រាក៏សบายដោយត្មាតើមានតំណែងមានតំណែងមួយនេះគឺលោកតារាំងដកតំណែងត្មាដកទៅលោកតាគាត់ដកត្មាចេញនេះផ្សេងក៏លោកតាដូចគ្នាសាមគ្គីវត្តណាក៏ខ្វៃមាននងចូលរួមគ្នាបានព្រះពុទ្ធអង្គលោកតាថាមួយសីលសាមញ្ញតាអ្នកមានសិលស្មើគ្នាយោមានសិលប្រមាណសិលគេហៅទៀតមួយយ៉ាងហៅថាវិន័យអ្នកមានវិន័យអ្នកមានសិលអ្នកមានវិន័យសិលយោមវិន័យយោមមានតែ5លោកសង227ប្រឡំនេះប្រឡំនោះក៏ដាច់ទៅ560ខ្លះក៏សល់200ក៏ខ្វៃទៅគេនោះតែច្រើនជាងយោមប្រឡំប្រឡំទៅក៏ឆាន់បូលហងខ្លះខ្លះក៏មកទៅ100ទៅទៅទុកតែ150ក៏បានណានៅតែច្រើនជាងយោមមានអត់ហេតុម៉ាមិនប្រកាន់ទេស្មាឃ្លានទេស្មាឆាន់ប្រងបើស្មាឃ្លានហើយឆាន់ណាត្មាតោណាត្មាបានប្រៀបគេប្រមងវាខុសគ្នាដល់ដូចត្មាតោអាមេរិកាចឹងម៉ោង8យប់អាមេរិកាម៉ោង8ព្រឹកថៃត្មាក៏ឆាន់បាយយកឡងមកឆាន់នេះម៉ោង8យប់ម៉ោង8ថៃត្មាធ្លាប់ឆាន់ម៉ោងនេះត្មាខូចកាភៀសនោះអស់មុនតោលោកចង់ក៏ព្រឹកឡើងទៅឆានទៀតហោះឡោមកឆានទៀតហោះម៉ោងអាមេរិកាបាទអន្តីសីលសាមញ្ញតាអ្នកមានសិលស្មើគ្នាចាប់ផ្ដើមមកពីត្រាយោចាប់ផ្ដើមតពីប្ដីប្រពន្ធបើប្ដីប្រពន្ធមានសិលស្មើគ្នាប្រទេសនោះស្ងប់សុខសบายប្រពន្ធក៏មានសិល5ប្តីក៏មានសិល5សុខសบายបើចោលបើប្រពន្ធមានសិល5ប្តីមានតែ3ខុសគ្នាត្មាមកអូស្ត្រាលីយោមទៅញ៉ែប្រាប់ត្មាច្រើនអឺផងប្រុសប្រុសនៅអូស្ត្រាលីនេះសាហាវណាស់សាហាវមែនទេមិនថាចង់សាហាវណាស់ឃើញស្រីម៉ានទេថាពន1ពន2មិនក៏យោមដេញមិនដេញប្រែពន្ធនៅជុំគ្នាបើដេញច្រើនដល់មិនកំលែងទៅលែងជ្រុយនៅតែឆ្លាញ់នៅហើយបើនៅតែឆ្លាញ់នៅក៏ធន់ទៅជាប់កម្មនេះណាកម្មនេះនោះទៅយើងយល់ថាសិល5សិលណាសំខាន់ជាងគេសិលណាប្រកែជាងគេ
សិលណាធ្វើឲ្យខូចជាងគេមានណាខ្លះគេថាសិលធ្វើឲ្យខូចគឺសិលទី5សុរាមេរយៈមែនយល់គេថាតផស្រាឲ្យធ្វើខុសនេះមែនទេតាមជឿទេផោះនេះលួចប្រវត្តិគេមិនឃើញបានផស្រាឯណាមែនយល់ចុះបើយាយតផស្រាស្វឹងនេះទៅកើលួចគេបានណាមែនយល់សិល5ស្មើគ្នាទាំងអស់ដោយឡានយោមមាននៅ4កង់បើសួរថាកង់ណាសំខាន់ជាងគេថាកង់មុខចុះដោះកង់ក្រោយចេញទៅអូទៅទៅអាកង់មុខហ៎កង់ក្រោយសំខាន់ចុះដោះកង់មុខទៅជាមួយអាក្រោយនឹមទៅបានណាអត់បានទេប្តីប្រពន្ធណាសំខាន់ជាងគេអូប្តីអូចុះប្រពន្ធដែរចេញទៅប្តីនៅទៅអូប្រពន្ធសំខាន់ចុះប្រពន្ធនៅធ្វើការទៅចុះឯងស៊ីប្រាក់ខែម៉ាយទៅអញដើរចេញទៅតែអពតិនេះសบายទៀតណ៎នេះណាម៉ាយបានប្រាក់ខែយេសบายអាម៉ាយបានប្រាក់ខែនេះសบายមែនទេណ៎អូដេញតែចេះតាមមកកើតនុយណែតែយូរ20យូរប្រពន្ធ21លេងទៅធ្វើខ្លួនម៉ាយទៅបើបានប្រាក់ខែគឺតលឺណែអពតិមានប្រាក់ខែកើតម៉ាយនេះមានម៉ាយនៅខាងអត់នេះមានម៉ាយជីប្រាក់ខែបានស្រីស្រីឯងដល់បានស្រីស្រីអូកណារត់តែស្រីស្រីណែព្រោះតែស្រីស្រីម៉ាយណែពុតកណា single នៅនោះបាទសំខាន់ដូចគ្នាទាំងអស់លើកទី1ថាបាណាសិលទី1ថាបាណាគុំបៀតបៀនសត្វសម្រាប់សត្វគេលើកប្រទេសមក3ប្រភេទយងប្រទេសទី1ខ្លាចបាបប្រទេសទី2ខ្លាចបាបខ្លះជឿបនខ្លះប្រទេសទី3មិនជឿបាបមិនជឿបនតែគីចែកទុក3ប្រភេទយងអាយោមបកដៅកក្រក់ទៅនោះចាំងថ្ងៃចុះពេញតែកដៅហើយមិនក្រក់តែតែស៊ូមែនផងយាយប្រទេសទី1ដែលខ្លាចបាប1ប្រទេសខ្មែរប្រទេសលាវប្រទេសថៃប្រទេសភូមាខ្លាចបាប3ប្រទេសនេះខ្លាចបាបតែសន្លប់សัตว์រឿងហ្នឹងមួយយាយតប្រុំនេះសលឹងតមកមកថាយាយទេ I am sorry ប្រទេស2 3ប្រទេសនេះខ្លាចបាបខ្លាំងណាស់និយាយដើមមេក្មេងបាបបាបប្រៀបធៀបមកអូស្ត្រាលីប្រទេសគេកាន់សាសនាវិញយងគ្រីស្ទៀនយេស៊ូគ្រីស្ទៀនមានតែគ្រីស្ទៀនម៉ូម៉ន់រ៉ូម៉ាន់កាថូលិកបណ្ដុំតែអូស្ត្រាលីគេកាន់សាសនាគ្រឹះកាន់សាសនាយេស៊ូឃើញគេស្លាប់សត្វអត់គង់គ្រូរត់ពេញផ្លូវសំសាយរត់ប្រតិតដាក់ឯងពេញផ្លូវឃើញមាននៅអូស្ត្រាលីឈប់ឡានទៅដេញសាយប្រទេសយើងកាន់សាសនាព្រះពុទ្ធយោសិលគ្រប់សិលបាណាតិបាតារលសិលអុយតែឃើញអាចសាយមួយតាមកតិចអ្នកកាន់សិលអ្នកកាន់សិលយាយនោះអ្នកកាន់សិលតោប្រសាទៅទិញត្រីគេត្រីណែនេះលក់យ៉ាងណាបាទរស់រវើកក៏មកគីឡូ10ដុល្លារបាទស្លាប់ហើយក៏តែ5ដុល្លារអោបញ្ចុះយោអារស់វាយក្បាលហើយផងអូននេះលក់ណាវាយក្បាលហើយផងនេះលក់ថាអត់ទេខ្ញុំអត់វាយទេខ្ញុំមានតែណាទីលក់ទៅយាយយកទៅវាយខ្លួនឯងយាយកាន់សែលយាយកាន់សែលដល់ប្រទេសទៅគូគ្រានអាសងោត្រៃណែងនោះគាត់ធ្វើម៉េចមើលកូនកំណោចាំកំណោធ្មេចភ្នែកបែកខ្នងដាក់ធ្វើគេបី
ដាក់ត្រីក្នុងបានបែកខ្នងធ្វើគីវៃវៃមិនត្រូវត្រីណាម្ដងអានេះតាលៀកកញ្ចក់បង្ហាញរៀមមើលតែយោសិលទៅដៃវៃត្រីស្រោស្រេគេមើលសัตว์ព្រឹតនៅល្អគេមិនឃើញស្លាប់គេមិនឃើញមានសិល5មេណាតែបផងយើងនេះស្រែកអូយស្រែកគ្រប់តាំងថ្ងៃសិលឃើញលោកសង្ត្រាក៏មកយ៉ាងភឿនទេសិលអូយសិលបើសិលវាចេះធំឡើងធំឡើងបានតាមថាភ្នំអូសាលីតិចជាងសិលໃຫយសិលច្រើនទៅពេកមើតកាន់សិលនិយាយចឹងអត់ហើយចុះមួយទេតាមមិនចេះឆាន់ស្តេកណូស្តេកតាមប្រហកនេះបតិផងយើងនេះកាន់សាសនាប្រពុខ្លាចបាបណាស់តែសម្រាប់សัตว์រលងៃយោមគិតក្រងចិត្តបំចោះលោកអត់ទៅស្អែកឆាន់មិលនោះអូខេមិលក៏តបានអត់តែមិលលីងតែយើងសម្រាប់សัตว์ខ្លាំងបៀតបៀនខ្លាំងយើងធ្លាប់សម្រាប់សัตว์តែយើងធ្លាប់លេងសัตว์ខ្លាយោមកជីវិតយើងអាយុដល់ប្នែយើងហូបមឿនຫມាត់ប្រមាណ100អង្កែຫມាត់ប្រមាណត្រីຫມាត់ប្រមាណទាຫມាត់ប្រមាណតែយើងគឺមានគំនិតគិតថាអញសងគុណមឿនវិញអាទិញមឿនទៅលេងក្នុងភ្នំមិនដប់សងគុណត្រីវិញទិញត្រីមិន4 10គ្រោទៅចាក់តាមស្ទឹងតាមអូទៅអាទិសធានសាធុឃើញធ្វើបាបធ្វើកម្មមួយក្នុងមឿនក្នុងទីឯណាក៏សុំជូនកម្មទៅវិញទាំងអស់រោគដែលមានបៀនក្នុងកាយខ្ញុំសូមបញ្ញើទៅក្នុងមិនក្នុងត្រីអស់ត្រីទៅឆ្ងាយបានរោគទៅឆ្ងាយប៉ុណ្ណោះជាងធ្លាប់ធ្វើអត់នារណាខ្លះទៅដល់ភ្នំពេញឃើញគេរេចាបមកលក់ទិញຫມាត់អា4ចប់ទ្រុងហ្នឹងផលេងបាប់ទៅទៅណាវាហើមករួចចាស់វាវិញគេក៏លក់អាចាបដែលដែរលុទៀតយោមស្រីស្រីចង់បានប៉ុនសូនតែចង់បានប៉ុនណាបើចង់បានប៉ុនធ្វើតាមតាមលេងចាបលេងត្រីលេងនឹកຫມត់100 200มันបានប៉ុនប៉ិនលេងប្តីបាយយប់លេងប្តីបាយយប់នេះប៉ុនធំនោះប្រាក់ខែចេញថ្ងៃសុខហើឯងយើងលេងគិតមិនបីយប់យកទៅ700ដុល្លារទៅដើរលេងណាខារ៉ាអូខេណាទៅជូបណាទៅទៅបីយប់យើងអត់តែតាមទេអូខេអើទៅមើលបីយប់ក៏ឲ្យតែតាមមើលមកនោះបនធំហើយមែនចង់ហ៎បាត់តែកឡាមកហៅមែនណាជិតមកដល់ឡាមកផ្ទះដល់មកមែនអុយមកគួយមើលតាមុខប្តីដដែលដដែលនេះបើចង់បានប៉ុនណាលេងប្តី8យប់អូគេតូចហ៎ទូកណាប្លែង7អាទិត្យអអានោះគេតូចឆ្ងាយគេដើរទៅលេងក៏មួយនោះក៏ប៉ុនមួយហើយត្រូវហើយប៉ុនហើយនេះបើយើងខ្លាចបាបតែយើងសន្លប់សัตว์រលងៃសាងព្រះអង្គព្រះធំធំអូយឬតែគេសាងព្រះអង្គធំធំតាក៏ទៅសេលហ្វីខ្ញុំបានមកហើយសេលហ្វីព្រះអង្គធំធំលបទៅវិញអារកមឿនទៅថតរូបខ្មែរធ្វើបានដល់រៀមដល់វិរិញនោះណាល្អតែសិលយើងកាន់បានប្រមាណទី2ស្រុកនេះគេស្រួលមិនមានចោមានតែមានវាតិចស្រុកអូសដាលីណាតិចទី3កាមេខុសរឿងកាមគុណអារឿងកាមគុណនេះរឿងធម្មតាទេយំត្រីវាកើតឯណាយំកើតមកពីទឹកទឹកស្រះទឹកទន្លេទឹកអូរស្រវ៉ាកើតមកពីណាកើតមកពីព្រៃមនុស្សកើតមកពីណាកើតមកពីកាមគុណត
្រីយើងយកមួយចេមដាក់ទូប្រដាប់ល្អប៉ុណាក៏មិនមានកលែងវានៅមានទឹកដែលវាកើតស្រវ៉ាយើងយកមួយចេមដាក់ក្រង់បោះផ្លែឈើស៊ីវាធ្វើដាក់យើងក៏វាមិនមានសាច់ក្តីសក់ដូចវានៅក្នុងព្រៃវាមនុស្សយើងកើតមកពីកម្មគុណពីរឿងធម្មតាប្រុសទរកម្មគុណគុំថាតាប្រុសណាលោកនោះតាទៅណាឃើញគេចុះឃ្លីបវីដេអូកែវក្រក់ទេចុះគេនឹងតិចគេចុះគេនឹងដាក់បទចម្រៀងជ័យលោកអាចោថងយាមឧស្សាហ៍តើអុយឧស្សាហ៍តើពីកម្មគុណដោយយ៉ាងចុះកម្មអ្នកណាកម្មអ្នកនោះពេលណាដូចតែបើអង្គអង្គុយគ្រប់អង្គថ្ងៃណាថ្ងៃមួយឬថាប្រអងលោកលាសិក្ខាបទទីដោទៅទីដោអញចូលនិស័យអញសាត់ទៀតទៅទីដាក្របែកដោឲ្យទៅសាតអុយសាតពីកាមគុណកាមគុណមកពីណាមកទៅពីស្រីស្រីនោះឯងមកទៅពីស្រីស្រីចូលបើយើងមកវត្តយើងតែងខ្លួនធម្មតាមិនបានទេមេក្បាលប្របោមើលក្ហមនៅប្រទេសតែងចោះអត់មកវត្តប្របោមើលក្ហមអាកោអោដោយអភិសាអង់គ្លេសវីណាខ្លះមានតែវីវ៉ាយតែស្រីចូលចិត្តអាកប្រងក្លេះឲ្យមានអាដូចមុងរតីរតៃគេក្រោយទៀតណាអាកប្រងស្មើក្បាលជាប់ដូចមុងសសដូចស្នាញ់គេក្រមទូស្មើអូនេះគេមាវឆ្មោឆ្មក់ពេញវត្តលោកឃើញព្រះសង្ឃលោកឃើញលោកតាគិតខ្លាតាគិតខ្លាពលរីសម័យសម័យស្អាតនោះមានឡារីពីស្មៃពីដើមណាលៀបម្សៅស្រើចេកលៀបម្សៅស្រើចេកលៀបរមៀតលើងទាំងខ្លួនឡារីស្មៃស្មៃបាញ់ទៅគប់អ្នកណាខ្លះតែងខ្លួនល្អលោកមិនសូវបានមើលទៅប្រគៀនចង្ហាន់ដែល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 ចង់ឲ្យលោកឃើញតែខ្លួនឯងល្អស្អាតអាគេប្រគៀនណាព្រះអង្គទៀនទៀតម្ណងព្រះអង្គព្រះអង្គនេះឥឡូវអានេះមកពីមលព្រះអង្គនេះរੂមកដែរទៅចាញ់ដែរបងនេះព្រះអង្គមានមើលតែឥឡូវអូមើលលើឥឡូវនេះបន្តការមេនោះមកពីណាមកពីស្រីខ្វាយទៅបន្ទោលោកខ្លាំងវត្តណាខ្លះចង់រត់ទៅលោកល្អលោកអើយលោកល្អចង់បានលោកល្អលោកវិន័យមនុស្សវត្តបើចង់បានលោកល្អប្រធានវត្តកំបោះទៅប្រធានវត្តកម្មការវត្តបំពួនគ្នាបោះទៅធ្វើលោកល្អយើងមើលម្ដងចង់បានលោកវិន័យអញចង់ទៅធ្វើបនវត្តវិញលោកសង់យងមានវិន័យដូចគ្នាទាំងអស់គុំទៅប្រកាន់ថាវត្តនោះវិន័យវត្តនេះມັນវិន័យអត់មែនសោះបើលោកមកមានវិន័យលោកនៅមិនបានទេបើញោមមិនជឿញោមទៅសមត់ទៅតលីក្តៅមើលច្រាំងតលីទឹកតលីទឹកសមត់វាល្អខ្លាំងណាស់យោមដល់មើលក្នុងច្រាំងមានទាំងកណាត់ឈើមានទាំងស្មោកគ្រុំស្មោកខ្យងស្មោកកចៅរបស់ណាបើមិនមែនតម្លេតម្លេអ្វីលើលើច្រាំងមកអោយនៅក្នុងទឹកតលីបានទេវាព្រះសង្ឃដូចគ្នាបើបប្រតិបត្តិខ្លួនមិនបានមិនមានវិន័យនៅធ្វើលោកសង្ឃឲ្យយងសុភិសមិនបានទេវាក្តៅស្បងជំនួនេះវាក្តៅលោកសង្ឃនៅបានទាំងអស់សាច់តនិកវិន័យទាំងអស់តែយោមយល់ច្រឡំយល់ច្រឡំយ៉ាងណាលោកវិន័យគឺលោកដើរយឺតយឺតព្រះអង្គនេះវិន័យខ្លាំងណាស់ដើរយឺតមកគេយកមិនគិតឲ្យឈឺជើងនេះមកដើរយឺតឡងដើរយឺតយឺតទៅដើរនឹងដូស្តាលីឡានបុកស្លាប់លោកដើរយឺតយឺតឈឺជើងលោកសន្រោមលោកវិន័យនិយាយយឺតយឺតថ្មិចភ្នែកថាមឹកញ៉ៃម្ដងម្ដងដូចកំមាសក្នុងកពប់ចានតោយាយោរាសោបាសិកាពីនេះញ៉ៃអត់បាយងឹប
នេះព្រះសង្ឃវិនិច្ឆ័យចេះទី1ឈឺថ្មីទី2ឈឺដាតហើយនិយាយខ្លាំងបានក៏ចានពូលយោមែនអត់យោមួយឆ្នាំមួយឆ្នាំណាយោមខឹងនឹងលោកវិនិច្ឆ័យច្រើនបាតើមកលើករឿងឃើញមួយអត់ទាំងគណៈទីចប់ម៉ោងប្រហែលម៉ោង8ឬម៉ោង9យប់ម៉ោង9ក៏បានអូគណៈមានប្រពន្ធទេគណៈមានប្តីឲ្យប្រចាំទេមានលោកវិន័យមួយយប់លឺឈ្មោះមែនទែនពីប្រទេសខ្មែរតាមបាក់ចែងឈ្មោះអត់ធ្វើឲ្យទៀតនោះអោះផ្លុំផ្លុំផោលោកដើលោកនេះក៏បានអោសម្បើមយ៉ាងគេទេត្រួតទីហាងណាងតោផងនេះវិន័យមួយយំនៅភ្នំពេញសមាមិនចែងឈ្មោះទេបើចែងទៅយំឆ្កឹលអស់ទៅអាមេរិកាយំព្រះអង្គមាននិស័យម្នាក់5000ម្នាក់10000ទៅអាមេរិកាម្ដងម្ដង100000ដុល្លារយើងគិតមើល100000អាមេរិកាណាមាន100000ខែមិនចាប់ទេលុយយោមើលដាច់សិលដាច់វិន័យ100000ដុល្លារ100000មិនចាប់ទេលុយដាច់សិលនិយាយទៅណាដាក់សំស្មន់ញាតថងយាមលោកសុភីអីអត់ដាច់សិលសោះអញរីកណាស់ទងនោះតែតស្លោហត់ទឹកនេះមិនចាប់លុយតែញាតដាក់ថងយាមស្មើតែគ្នាអីទៅកាណាដា100000ទៅប្រាំង100000នាក់វិន័យ5ឆ្នាំ6ឆ្នាំមូលបៃអូយលបៃតាមតអាមេរិកគេមិនស្ពះអូស្ពះលោកតស៊ូយោឡាឡូឡាយោមានវិន័យលោកតស៊ូយោអត់មានសធាទេលោកតស៊ូនោះឡូឡាឡូឡាឲ្យមើលដើរនោះដូចរួតនិយាយក៏មិនព្រោះអញអត់មាននេសាយលោកតស៊ូទេព្រោះតែអញ5ដុល្លារអញគាត់ធ្វើបន់ទេនេះលោកអញល្អណាស់វិន័យមកពីភ្នំប៉ាញ់អ្នកណំប៉ាញ់តើក៏ថាអួយក៏តាមសទ្ធាយោមយោមសទ្ធាអង្គណាក៏សទ្ធាទៅស្មើបានទៅកង្វល់ហ៎មុនកូវីដមុនកូវីដតាមទៅអាមេរិកានេះវិន័យធំនៅទៅទៀតអូអ្នកលោវែលយំឬតានេះវិន័យម៉ូទេនោះមិនដាំបាយប្តីស៊ីសទ្ធាវិន័យខ្លាំងបាយប្តីនឹងអត់បាយស្រាប់សាធនៈវិន័យនេះព្រឹកទៅចកកប៉ាល់ហោះប៊ូស្តុនម៉ោង1ឡើងកប៉ាល់ហោះទៅកាលីហ្វ័រញ៉ាម៉ោង9យប់លាសិក្ខាបទយប់នោះឡើងកប៉ាល់ហោះមកពីកាលីហ្វ័រញ៉ាមកចុះឡូវែលម៉ោង9កាណុងម៉ាយឡូវែលអាត្រូវគ្រឿងអាគ្រឿងបែកអញសទ្ធាអញមត់លុយកើត10000ដុល្លារអាគ្រឿងបែកវាសឹកហើយមកវត្តមករអ៊ូមុខខ្មៅងៀតមុខអាគ្រឿងបែកអាវិន័យខ្ពស់ម៉ែករអជាងលោកតស៊ូចាឈប់យំដោយយ៉ាងចោលលោកអ្នកកាន់វិន័យមិនកាន់វិន័យយកមើលរេងខ្លួនកុំមើលថាញ៉ៃព្រោះព្រោះនេះនេះវិន័យមនុស្សបើវានឹងខូចមិនខូចសារតែវិនោតាំងប្រទេសណាអ្នកណាអូកូនស្រីអញល្អណាស់នៅប្រទេសមើលកូនមាននោះមិនធ្វើនៅប្រទេសផងឡូឡាឡូឡាដល់ភើមភើមមាននៅប្រទេសនេះឯងប្តីអញល្អណាស់លោកប្តីបងខាងគ្វីនសឡែនគេហៅអីបងខៅស្វាឃើញប្តីមកហៅស្វាហមអីហៅស្វាស្វាមីគេញ៉ៃមិនចប់គេញ៉ៃក្រៃអូស្វាមកហើយថាតាមកបីរស់ស្វានោះនេះណាហមអីថាចុះស្វាមីអូ
លោកប្តីអញល្អណាមានចិត្តមេត្តាប្រែងទៅធ្វើបុណ្យប្រទេសខ្មែរណាប្តីអញល្អណាអាប្តីឲ្យបណ្ឌិតមេដៃគេចេះតែបណ្ឌិតទងមិនចេះអក្សរមួយបណ្ឌិតទៅបណ្ឌិតទៅអូមេវាបណ្ឌិតអានេះបន្តិចមកបណ្ឌិតប្លោកប្តីអញល្អណាមានចិត្តមេត្តាធ្វើបុណ្យខ្មែរ2ឆ្នាំ3ឆ្នាំនោះទៅគ្រប់ឆ្នាំប្តីអញល្អណាធ្លាក់6ឆ្នាំប្លោកមកអស់ដីអត់ទេអរគុណដែលហែងចាបណ្ឌិតមីដែរអញលេងហែអញទៅនោះជុំប្រពន្ធអញប្រទេសខ្មែរល្អណាតែបានថានីអូស្ត្រាលីតែមកថានីផ្សេងនីអូស្ត្រាលី number 1 number 1ខនតែតែធ្វើបនគេបានប្រកាសឈ្មោះគេប្រកាសតាអាមេរិកាញ៉ែកូនទី4សិលរឿងពាកសំដែងໃຫយនេះណាគេចូលចិត្តໃຫយព្រោះពាកតែໃຫយព្រោះនេះក្នុងព្រះពុទ្ធសាសនាមិនមានដោយគំនិតយោមមានកំគិតយោមព្រះពុទ្ធលោកថាសុផាសិតាចយាវាចាពាកសំដែងណាក៏សុផាសិតពាកសំដែងណាគឺត្រង់ចំល្អនោះឯងក៏សិរីមង្គលតែយោមចូលចិត្តយ៉ាងណាពាកថាពាកព្រោះសន្យោមហានីព្រះស្វាមីលោកប្តីអូប្រពន្ធអញអើយថ្ងៃនេះទៅទៅហូបរេស្តូរ៉ង់ដូចសាច់ឲ្យគ្នាញ៉ាំញ៉ាំនោះគឺអ្នកព្រោះអ្នកព្រោះគឺអ្នកញ៉ៃចំចំគុំពិបាកញ៉ៃកុហកមនុស្សចាស់ចាស់ណាខ្លះចូលចិត្តកុហកដោយចម្ពោះផងយាយយាយអត់តែលោកណាយាយព្រោះមាននិស័យបៃពឿនចោះពីកំប៉ាល់អាឡូម៉ាមីអាឡូណែលោកកូនចាញ់ពីមេបិនហើយហើយក៏ណែទៀតមកម៉ងក្លាមកដល់ស៊ីដនីបានជួបម៉ាមីហើយអូខេម៉ាមីម៉ាមីដោយស្នេហាម៉ាមីនេះក៏តែងខ្លួនបាញ់ជួបកូន2000ដុល្លារលោកកូនមកដល់ហើយអានេះធីបព្រីបធីបឲ្យឃើញណាបានថាអ្នកណាអ្នកមួយឯងគុំតើមើលទៅនេះឆ្ងាយលឹងភ្លេចវត្តយើងត្មាញនិយាយរហូតយកយើងធ្វើបន់វត្តនេះឲ្យចូលវត្តនេះគុំភ្លេចវត្តនេះដល់ម៉ែអោងឹមមុនលោកសោតវត្តនេះមុនលោកតបាំងសកលវត្តនេះបានតមុនឥណ្ឌាទេបានតមុនអាមេរិកាបានតមុនមកបើមកពីខ្មែរមកខ្លះទៅដាក់ឈ្មោះយ៉ាបន្តិចមកពីខ្មែរលោកសង់នងនេះយើងជួយរក្សាទី5រឿងស្រារឿងបៀប្រទេសណាខ្លាវេទជាដោយអូស្ត្រាលីប៉ារឿតណាខ្លាវេទជាទៅហាម100យីភើស្រាភើបៀមិនកើតឆុកងឹបប្រោអូទជាក្នុងស្លាមសោតភើទីហោដោយតមកឃើញក្មេងវត្តមកពីឆ្លងកាត់កូវីដវាដកប្រខំលុខខែតខតខែតខតហើយកើតអុយកូវីដឡោអូកូវីដកូវីដបើប៉ែនមកពនិតកូវីដមែនធ្វើយ៉ាងណាទូទិញស្រាក្រហមមកមកដបវាផឹកផឹកផឹកព្រឹកឡើងបាត់កូវីដបាត់ប្រពែតទៀតណាញ៉ៃពីគ្រឿងកូវីដយោមកាយាប់លោកសង់កាយាប់មនុស្សណានិយាយយាយតាតាចង់មកវត្តទេមិនហ៊ានមកវត្តចិត្តនៅក្នុងវត្តខ្លាចលោកអត់តែមានមកវត្តតែមកវត្តបាននៅយូរមិនបានតមកទៅបែទៅស្អប់វត្តពីសាតាពីណាសាតាពីអាចារ្យអាចារ្យនៅធ្វើមនុស្សមកចូលវត្តតែមានអាចារ្យវត្តក្រុមស្វៀនពុកម៉ាក់ណាឥឡូវណាកូវីដណាឆ្លងកាត់គុំទៅវត្តណាបើតើទៅវត្តឆ្លងកាត់មកកូនចៅអត់ទទួលខុសត្រូវទេគុំទៅវត្តណាកូនមិនអោយមកវត្តកូនចាញ់ពីផ្ទះផ្លាប់ទុកតាទៅវត្តបានចង្ហាន់បានអុយទៅវត្តគឺលោកខ្លៃលោកអត់កូនហាមហើយណាមិនស្ដាប់ណាចាំបានតែមកដល់ប្រគិនអាហារហើយឆាប់បានទៅវិញយាយតាខ្លាចកូនគេមកដល់មុនឃើញមនុស្សទៀតទៅខ្លាចកូនគេខឹង
មកដល់ប្រគិនចង្ខាន់ពុងតាំងទៅអាចារ្យនឹងសូត្រកាយវន្តនីចាប់ពីមីននេះក៏តូមីនោះយាយនឹងតាក៏កើគ្នាដល់ឡាចាប់ដល់ឡាចាប់ហើយកូនមកមុនមិនចេះចប់យាយតាក៏គិតគេបកូនឯងមកដល់ព្រះឃើញអំឃើញឯងនៅព្រះគេក៏ងាញ់គេដែរអាចារ្យចេះតែនឹមសូត្រនឹមសូត្រសូត្រតយាយតាទាំងមិនទៅទេវត្តបើទៅតែខុសនាងលងកូនគេណាអត់លោកព្រះសង្ឃអត់ទៅយ៉ាងវត្តមកនោះមកទេយកនៅក្នុងព្រៃយោសបាយរដេងលក្ខក្រេព្រមមកអត់អុយតតិចទេនេះបន្តថានេះនៅជុំគ្នាបានមានសិលស្មើគ្នាទី2យើងសាងវត្តវត្តនេះពន្រូមមិនមែនវត្តនេះណាមួយមានវត្តនេះសនេះខ្មៅនេះក្រមនេះខ្ពស់នេះទាបពន្រូមគ្នាទាំងអស់គឺវត្តជាមួយគ្នាមានវត្តបានអ្នកគ្រប់គ្រងវត្តបានបានមកពីណាមកពីលោកសង្ឃដោយត្មាញ់និយាយទុកតនងមានលោកសង្ឃមួយមួយយមនងរសាវត្តឲ្យយមមិនងាយទេណាមិនងាយទេចុះលោកនៅក្មេងលោកកន្លោះថាលោកមិនចង់សើត្មាជឿថាចង់សឹកគ្រប់អង្គមកត្មានឹងចង់សឹកតែដល់លោកហាមចិត្តបានព្រោះស្រាញ់ស្បងចបួស្រាញ់ធស្រាញ់វិន័យនៅបានរសាវត្តថាអស់យោមនេះលោកមានចិត្តមេត្តាខ្លាំងនេះបានត្រូវរសាលោកដោយយ៉ាងចោះរឿងណាក៏ខ្វៃទូចទូចតែតែលឺចេញពីវត្តសង្កត់ចោលទៅខ្វៃទៅពន្រីតខ្វៃទៅញ៉ៃតចង់ចេះចង់ចោះឈប់យកបើយើងស្រាញ់វត្តព្រោះវត្តឯណាវត្តខ្មែរវត្តណាវត្តខ្មែរក្រមបានទៅខូចវត្តឡាវត្តចិនវត្តយូននេះណាខូចវត្តយូនហើយយើងទៅយ៉ាងចោះនេះស្រាញ់លោកស្រាញ់សងគេមិនញ៉ៃរឿងលោកសងទេគេញ៉ៃញ៉ៃតែរឿងល្អល្អរឿងអាក្រក់គេមិនញ៉ៃយើងសាងព្រះពុទ្ធរូបច្រើនណាស់យើងប្រទេសដែលកាន់ព្រះពុទ្ធសាសនាតែយើងភ្លេចសាងលោកសង្ឃសាងព្រះពុទ្ធរូបសាងព្រះបតិមាពេញណាពេញណៃយើងទៅក្រាបអូខេល្អតែលោកសង្ឃនោះលោកសង្ឃនៅអូស្ត្រាលីនៅប្រទេសណាក៏ខ្វាយយកផ្ញើជីវិតទុកក្នុងយោមលោកមានកូនកំព្រាណាដែលគុណគ្រប់អង្គមានយោមប្រុសយោមស្រីមានម៉ែមានឪម៉ែឪសង្ឃឹមរាសង្ឃឹមកូនដូចយោមដូចគ្នាសង្ឃឹមកូនតែបើនេះអូស្ត្រាលីណាខ្លះសង្ឃឹមម៉ែឪទៅដល់ម៉ែឪរីថៃបានប្រាក់ខែបានប្រាក់ខែណែទៅចេញឡានបានប្រាក់ខែម៉ែឪនោះទីឡានទីហោតម្នាយឈឺតែមកព្រះអង្គម្ចាស់អើយនៅអូស្ត្រាលីឥឡូវម៉ែឈឺខ្លាំងណាស់មានដាក់មក200ដុល្លារក្នុងប្រាប់ថាมันមានបានយងបានតែនៅប្រទេសស៊ីវិល័យម្លេះមិនថាមានលុយ100 200ជួយម៉ែជួយអ៊ូវាត្រូវតែមានយងដូចគ្នាយងមើលលោកសងមើលជ្រៅលោកមានម៉ែមានអ៊ូលោកត្រូវកតញ្ញូកតវេទីថេខៀម៉ែអ៊ូចេះម៉ែចេះមកដូចតែយងជួយអីមែអោឈឺសុំលុយ100 200បើមានធ្វើម៉េចនេះបន្តថាលោកសង្ឃណាពឹងអាស្រ័យយោមធ្វើបន់សពថ្ងៃអោចេះអភិវឌ្ឍអោចេះអភិវឌ្ឍយ៉ាងណាយោមអូស្តាលីលោកមិនដល់10000អង្គទេយើងមុនលោកមកធ្វើបន់ប្រមាណអង្គ5អង្គ10អង្គព្រឹកឡើងដើរបាទចាំបើលោក3អង្គយើងដាក់មកអង្គ5ដុល្លារលោកបានអុយយកមកដាក់មកភេនៀកប្រមាណ100វាម្នាក់15ដុល្លារចាំបើលោក3អង្គ4អង្គយើងដាក់20ដុល្លារ30ដុល្លារឲ្យលោកព្រោះបានគិតថាម្នាយតែមកលោកកូនអើយម៉ែឈឺនឹងបានជួយម៉ែជួយឲ្យយមគិតមើលថាមែនយមបានជួយតែលោកសង្ឃបានជួយដល់ម៉ែឲ្យលោកនៅប្រទេសខ្មែរទេណាអើយមើលទៅឆ្ងាយគិតទៅឆ្ងាយគាត់គិតមើលតាមកទឹកមកទឹកតែអីលោកសង្ឃនេះសុបាយហើយអត់មែនទេយោអើយមើលទៅឆ្ងាយទៅទៀតប្រទេសទី2ខ្លាចបាបខ្លាំងមិនខ្លាចខ្លះដោយប្រទេសសិង្ហបុរីម៉ាឡេស៊ីផងនេះគេ
ជើរឿងបាបរឿងបនតែងទួយទៅចង់ស៊ីចង់ស៊ីអាហារបូគេក៏ទៅស៊ីទុកចង់វៃគ្នាក៏វៃទុកអានេះគេជើខ្លាំធ្វើខ្លាតែគីធ្វើបនដោយយូនអញ្ចឹងគេធ្វើបនប្រទេសដែលมันខ្លាចបាប្រទេសធំធំស្រាប់ផ្សាយមួយខុសច្បាប់តែវាធ្វើអាវុធកំភ្លើងមួយមួយបាញ់មកគ្រប់ធ្លាក់ប៊ុំស្រាប់300នាក់អានេះអត់បាបទេគុំបាញ់និយាយផ្ទះណាទេឯងមុខផ្ទះគេគុំយកទៅវាខុសនេះប្រទេសដែលมันខ្លាចបាបដោយយ៉ាងចុះយើងសាងវត្តសាងលោកសង្ឃក្វែសាងតែព្រះពុទ្ធអង្គប្រើបតិមាអោយសាងលោកសង្ឃផងអានេះហៅថាសេចក្តីសាមគ្គីកើតឡើងក្នុងវត្តវត្តអារាមបានអត់តន្ត្រីម៉ោង6កន្លះហើយយងណាម៉ោង6កន្លះទីតាមអារម្មណ៍ដៃគុណមិនកើតចប់ម៉ោង9ងើបអាចຕ້ອງលោកនេះទេងើបអាចຕ້ອງយងនេះស្ដាប់បើបងប្អូនមិនតន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ